តសនិកជនជាទីមេត្រីមន្ត្រីនិងអ្នកតាមដានតំបន់ប្រតកាអាស៊ានបានលើកឡើងថាកម្ពុជារិចមុខរិចមាត់លើឆាកអន្តរជាតិតាមរយៈជំនួយមនុស្សធម៌ដើម្បីប្រឆាំងនឹងជំងឺរាតត្បាតសកលកូវីដ -19 សម្បញ្ជាផងដែរថារហូតមកដល់ពេលនេះមានប្រទេសចំនួន3ហើយដែលទទួលបានជំនួយមនុស្សធម៌ពីប្រទេសកម្ពុជាដែលក្នុងនោះមានដូចជាប្រទេសឡាវមីយ៉ាន់ម៉ានិងទីមួយខាងកើត រហូតមកដល់ពេលនេះប្រទេសចំនួន3ហើយដែលរដ្ឋរដ្ឋឧបភិបាលកម្ពុជាបានផ្ដល់អំណោយមនុស្សធម៌ជាសម្ភារៈនិងបារិក្ខារពេទ្យដើម្បីប្រយុទ្ធប្រឆាំងទៅនឹងជំងឺ Covid-19 ការផ្ដល់អំណោយជាសម្ភារៈនិងបារិក្ខារពេទ្យទាំងអស់នេះធ្វើឡើងក្នុងនាមជាអ្នកចិត្តខាងល្អជួយគ្នាទៅវិញទៅមកលើក្នុងក្រីលំបាក ប្រទេសទាំង3ដែលកម្ពុជាផ្ដល់ជូននោះរួមមានសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមនិតឡាវសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ានិងប្រទេសទីម័រខံកើតនៅក្នុងនោះប្រទេសឡាវនិងមីយ៉ាន់ម៉ាមានចំនួនប្រហាក់ប្រហែលគ្នាគឺម៉ាស់ចំនួន2លានម៉ាស់ព្រមទាំងសំភារប្រខាសម្រាប់ប្រយុទ្ធប្រឆាំងទៅនឹងជំងឺ Covid-19 សរុប12មុខខណៈដែលប្រទេសទីម័រខံកើតមានម៉ាស់ជាង1លានម៉ាស់និងសំភារប្រខាចំនួន12មុខ ជំនួយជាមាសនឹងប្រតិខាប្រយុទ្ធប្រឆាំងទៅនឹងជំងឺកូវីដ19ដែលផ្ដល់ទៅប្រទេសទាំង3នេះសរុបជាទឹកប្រាក់ក្នុងរង្វង់5លានដុល្លារសហរដ្ឋអាមេរិកការផ្ដល់ជំនួយមនុស្សធម៌សម្រាប់ប្រយុទ្ធប្រឆាំងទៅនឹងជំងឺកូវីដ19មានការរីកលូតលាស់មួយចំនួនផងដែរពីសំណាក់អ្នកមាននិន្នាការប្រឆាំងពួកគេបានលើកឡើងថា កម្ពុជាកំពុងតែជួបការលំបាកនឹងត្រូវការចាំបាច់នៅក្នុងការប្រយុទ្ធប្រឆាំងទៅនឹងជំងឺកូវីដ -19 មិនគួរផ្ដាល់ជំនួយទៅឲ្យប្រទេសដទៃទៀតនោះទេតែសម្រាប់សម្ដេចតេជោហ៊ុនសែនដែលជាអ្នកសម្្រាច់លើការផ្ដល់ជំនួយនេះមិនបានចាប់អារម្មណ៍នឹងការលើកឡើងនោះទេសម្ដេចតេជោហ៊ុនសែនបានលើកឡើងថា អ្វីដែលសម្ដេចធ្វើគឺជាកាយវិការមនុស្សធម៌និងធ្វើដើម្បីជួយទៅដល់ប្រទេសជិមិតជួយទៅដល់មនុស្សទៅតាមលទ្ធភាពរបស់ប្រទេសកម្ពុជាការផ្ដល់ជំនួយមះនិងបរិខារប្រយុទ្ធប្រឆាំងទៅនឹងជំងឺ Covid-19 មិនមែនជាកាយវិការមនុស្សធម៌ថ្មីសម្រាប់សម្ដេចឯកឧត្តមហ៊ុនសែននោះឡើយកាលពីកំឡុងខែកុម្ភៈឆ្នាំ2020កន្លងទៅក្រារដែលជំងឺ Covid-19 ផ្ទុះឡើងដំបូងសម្ដេចឯកឧត្តមក៏បានអនុញ្ញាតឲ្យនាវាទេសចរខ្នាតយន្តរបស់អាមេរិកឈ្មោះថា Westerdam ទៅភ្ញៀវទៅជាជាតិជាង2000អ្នកចូលសំចតនៅកម្ពុជាក្រុងព្រះសែនុខបន្ទាប់ពីប្រទេសជាច្រើនមិនអនុញ្ញាតឲ្យចូលចតអ្នកតាមដានព្រឹត្តិការណ៍ព ਿਆ ពលនៅអាស៊ាននិងកិច្ចការអន្តរជាតិសត្វតេបានមើលឃើញថា ក្រុមហ៊ុមទឹកចិត្តរបស់មេដឹកនាំកម្ពុជាកម្ពុជាកំពុងតែលើកមុខលើកមាត់កម្ពុជាឲ្យកាន់តែល្បីល្បាញលើឆាកអន្តរជាតិថែមមួយកម្រិតទៀតតាមរយៈការផ្តល់អំណោយមនុស្សធម៌ទៅកាន់ប្រទេសជាមិត្តនៅក្នុងសមាជិកអាស៊ានដើម្បីរួមគ្នាប្រយុទ្ធប្រឆាំងទៅនឹងជំងឺកូវីដ19 លោកកណ្ភៀប្រធានវិជាស្ថានតំណាក់តំណងអន្តរជាតិនៃរដ្ឋបណ្ឌិតសភាកម្ពុជាបានបង្ហាញលើការយល់ឃើញថានេះគឺជាកាយវិការមនុស្សធម៌ដ៏គួរឲ្យគោរពមួយដែលកម្ពុជាក្នុងឋានៈជាប្រទេសដែលរងគ្រោះដោយជាសមាជិកអាស៊ានដែរប៉ុន្តែដោយទឹកចិត្តមេដងនាំរបស់កម្ពុជាគឺមានការទទួលខុសត្រូវខ្ពស់សម្រាប់ប្រជាពលរដ្ឋខ្លួនឯងផងក៏ដូចជាសម្រាប់ប្រទេសជាមិត្តផងដែរ លោកអះអាងទៀតថាក្នុងដំណាក់កាលនេះសម្តេចតេជោហ៊ុនសែនបានលើកមុខមាត់នឹងតុនេទីក៏ដូចជាកិត្តិយសនុភីរបស់កម្ពុជានៅលើឆាកអន្តរជាតិហើយកម្ពុជាបានដើរតុនេទីយ៉ាងសំខាន់ទាំងកិច្ចការតំបន់ក៏ដូចជាកិច្ចការអន្តរជាតិផ្សេងៗដែលកម្ពុជាបានរួមចំណាយឆ្លើយតបចំពោះអ្វីដែលជាកង្វល់អន្តរជាតិទាំងអស់នោះនៅក្នុងបတ်សម្ភារជាមួយនឹងបណ្ដាញពលរដ្ឋមាន Fresh News លោកកិនភីបានថ្លែងយ៉ាងដូចនេះថា នៅក្នុងដំណាក់កាលនេះយើងឃើញមុខមាត់នឹងទូននេតិក៏ដូចជាកិច្ចការនុភីភរបស់កម្ពុជានៅលើឆាកអន្តរជាតិហាក់ដូចជាមានការអភិវត្តលេចត្រដែតឡើងហើយយើងបានដាល់ទូននេតិយ៉ាងសំខាន់ទាំងកិច្ចការតំបន់ក៏ដូចជាកិច្ចការអន្តរជាតិផ្សេងផ្សេងដែលកម្ពុជាបានរួមចំណាយឆ្លើយតបហើយយើងចាត់ទុកបញ្ហាដែលជាកង្វល់អន្តរជាតិទាំងអស់នោះគឺចាំបាច់ត្រូវមានការឆ្លើយតបមិនមែនត្រឹមតែកម្រិតប្រទេសណានោះទេលោកបន្តទៀតថា ក្នុងក្របខ័ណ្ឌអាស៊ានយើងបានដាល់ទូនាទីសំខាន់នៅក្នុងភាពជាសមាជិករបស់អាស៊ានយើងបានបំពេញនូវទូនាទីរបស់ខ្លួនបានយ៉ាងត្រឹមត្រូវហើយជាពិសេសអ្វីដែលគួរឲកត់សម្គាល់ទៀតនោះគឺកម្ពុជាបានធ្វើកិច្ចការជាច្រើននៅក្នុងការសម្រ aop សម្រួលឲ្យមាននីតិធិបឬក៏ប្រក្រតីធិបនៅក្នុងដំណាក់តំណងរវាងអាស៊ាននឹងចិន ជាមួយគ្នានោះផងដែរលោកកៅកំហ៊ួនរដ្ឋមន្ត្រីព្រតពុធអមនាយករដ្ឋមន្ត្រីក៏បានមើលឃើញថាក ਾਇ វិការចែករំលែករបស់សម្តេចតេជោហ៊ុនសែនពិតជាបានឆ្លុបបញ្ចាំងពីគោលនយោបាយប្រទេសជាតិខាងលើរបស់កម្ពុជាហើយក៏ឆ្លុបបញ្ចាំងអំពីស្មារតីសាមគ្គីភាពទាំងក្នុងក្របខ័ណ្ឌទ្វេភាគីនិងអាស៊ានដែលចូលរួមចំណាយនឹងក្នុងដំណើរការកសាងសហគមន៍អាស៊ាននិងសមាហរណកម្មអាស៊ានដែលតម្រូវឲ្យមានការជួយកម្មទ្រូលគ្នាទៅវិញទៅមក អ្នកជំនាញរបស់កម្ពុជាលើកិច្ចការអន្តរជាតិរុកនេះបានគូបញ្ជាក់ទៀតថាយុទ្ធសាសចាយរំលែកដ៏គួរឲកត់សម្គាល់របស់សំណាក់ដីតជោនិយោរដ្ឋមន្ត្រីបង្ហាញឲ្យសាធារណជនទូទៅក៏ដូចជាប្រទេសជាមិត្តនិងពិភពលោកទាំងមូលបានយកច្បាប់អំពីវប្បធរដប្របៃមួយរបស់កម្ពុជាគឺវប្បធរនៃការចាយរំលែកដែលធ្វើឲ្យសកលលោកទាំងមូលដកដិតជាប់នៅក្នុងការចងចាំរបស់ពួកគេ តាមរយៈ Facebook បេក្ខភាពអក្សរលិខិតទីការអាស៊ានឆ្នាំ2023លោកកៅកំហ៊ួនបានអះអាងទៀតថាក ਾਇ វិការដ៏ប្រប្រែងនឹងគូអោយស្ងប់ស្ងែងបំផុតរបស់សម្ដេចតេជោហ៊ុនសែនគឺពិតជាជាខុសវិស័យវែងឆ្ងាយនិងមុតស្រួចហើយបង្រាញ់ឲ្យឃើញផងដែរនៅពីភៀបជាអ្នកដឹកនាំដ៏ចាស់ទុំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនៅក្នុងនាមជាប្រមុខដឹកនាំដ៏ឆ្នាំចွန်ខ្ពស់នៅក្នុងតំបន់អាស៊ាននិងពិភពលោក